បាទសូមអនុញ្ញាតនឹងគ្រប់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននូវព័ត៌មានបាទតាមបណ្ដាញសង្គមបាទ YouTube ទាំងអស់គ្នាបាទខណៈពេលនេះខ្ញុំមានព័ត៌មានមួយបាទមកជំរាបជូនដែលមានចំណងជើងថាសូមប្រុងប្រយ័ត្នមេរោគ COVID-19 បានផ្ដាច់ជីវិតអ្នកជំងឺចំនួន10នាក់ហើយនៅកម្ពុជាបាទមុនចូលទស្សនាតាមដាននៅអត្ថបទពីព័ត៌មានសូមកុំភ្លេចជួយ Like បាទ Subscribe និង Share តាមបីទទួលបាននូវព័ត៌មានបាទថ្មីថ្មីជារៀងរាល់ថ្ងៃបាទក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានចេញសេចក្តីប្រកាសនៅព្រឹកថ្ងៃទី29ខែមីនាឆ្នាំ2021នេះថាពេលនេះក្រសួងបានរកឃើញអ្នកឆ្លង COVID-19 ចំនួន86នាក់បន្ថែមទៀតសុទ្ធតែពាក់ព័ន្ធនឹងព្រឹត្តិការណ៍សហគមន៍ក្នុងនោះក៏មានអ្នកជាសះស្បើយចំនួន34នាក់ផងដែរអ្នកឆ្លងនៅព្រឹកនេះនៅខេត្តព្រះសីហនុ43នាក់ភ្នំពេញ25នាក់ត្បូងឃ្មុំ3នាក់ស្វាយរៀង3នាក់ក្រចេះ3នាក់ព្រៃវែង2នាក់កំពង់ចាម2នាក់ខេត្តកណ្ដាល2នាក់សៀមរាប2នាក់កែប1នាក់សូមបញ្ជាក់ផងដែរថាគិតត្រឹមព្រឹកថ្ងៃទី28ខែមីនាឆ្នាំ2021កន្លងទៅអ្នកឆ្លងសរុប2233នាក់អ្នកជាសះស្បើយចំនួន1166នាក់អ្នកកំពុងព្យាបាលនៅ1054នាក់អ្នកស្លាប់ចំនួន10នាក់បាទឥឡូវនេះក្រសួងសុខាភិបាលបានសរុបបាទអ្នកបាត់បង់ជីវិតដោយសារ COVID បាទឥឡូវនេះឡើងដល់10នាក់ទៅហើយបាទមួយថ្ងៃទៅមួយថ្ងៃបាទតែកឆ្លងបាទជំងឺ COVID នេះបានកាន់តែកើនឡើងបាទសូមបងប្អូនប្រជាពលរដ្ឋរបស់យើងមេត្តាប្រុងប្រយ័ត្នបាទមិនចាំបាច់សូមកុំចេញក្រៅផ្ទះបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដាននូវព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា។